ថ្ងៃនេះខ្ញុំសូមធ្វើការណែនាំជាថ្មីម្ដងទៀតពីរបៀបធ្វើអាងស៊ីម៉ង់សម្រាប់ចិញ្ចឹមបង្កងអូស្ត្រាលីឬក៏យើងហៅថា crayfish បាទនេះនៅកសិដ្ឋានខ្ញុំនេះគឺអាងខ្ញុំធ្វើនេះគឺខ្នាត4ម៉ែត្រគុណនឹង8ម៉ែត្រហើយជញ្ជាំងខាងក្រៅគឺខ្ញុំធ្វើ6តឹកកន្លះហើយនៅជញ្ជាំងកដាលនេះគឺខ្ញុំធ្វើ4តឹកបាទហើយជញ្ជាំងមួយចំហៀងគឺខ្ញុំបំពាក់បំពង់មួយគឺយើងហៅថាបំពង់ខ្យល់អុកស៊ីសែនបាទគឺយើងបំពាក់ខ្ញុំបង្កប់នៅក្នុងជញ្ជាំងឲ្យហើយហើយយើងចោះទៅយកអញ្ចឹងបាទហើយមួយចំហៀងទៀតខ្ញុំបង្កប់ប្រព័ន្ធបញ្ចូលទឹកនេះយើងហៅប្រព័ន្ធបញ្ចូលទឹកបាទណាអានៅជាប់ជញ្ជាំងហ្នឹងមានក្បាលវ៉ានពណ៌ក្រហមហ្នឹងគេហៅប្រព័ន្ធបញ្ចូលទឹកហើយយើងមានបំពង់2នេះគឺបំពង់ប្រព័ន្ធបញ្ចេញទឹកបាទហើយពួកខ្ញុំនេះក្បាលអុកស៊ីសែនគឺខ្ញុំដាក់ច្រើនអញ្ចឹងបាទមួយចំហៀងបាទខ្ញុំប្រើ3-4ទឹកមួយបាទអញ្ចឹងយើងធ្វើទាំងសងខាងបាទហើយក្បាលអុកស៊ីសែនបាទនេះក្បាលអុកស៊ីសែនបាទហើយខ្ញុំសូមងាកមកក្រោយបន្តិចដើម្បីបង្ហាញពីប្រព័ន្ធបញ្ចេញទឹកបាទនេះប្រព័ន្ធបញ្ចេញទឹកគឺយើងប្រើកែងមួយបាទយើងប្រើកែងហើយយើងប្រើអំពង់តយោនេះសម្រាប់បិទពេលដែលយើងដកអំពង់តយោនេះមកគឺប្រព័ន្ធទឹកវានឹងហូរចេញបាទហូរចេញតាមហ្នឹងហើយនៅគៀនហ្នឹងគឺខ្ញុំធ្វើរហ្គែបាទនេះយើងហៅរហ្គែសម្រាប់ពេលដែលយើងបញ្ចេញទឹកមានប្រព័ន្ធលូមានអីចឹងទៅបាទបាទនេះបាទកសិដ្ឋានបង្កងដំណាក់កៃខេត្តកំពង់ឆ្នាំងបាទ